នេះគឺជាការចាប់ផ្ដើមលេង Minecraft ហើយយើងបានឃើញដល់ការវាយលេខកូដទាំងអស់នេះឥឡូវខ្ញុំបានសិក្សាលេងលេខកូដទាំងអស់នេះនៅលើ Minecraft នេះឥឡូវយើងចាប់ផ្ដើមលេងទាំងអស់គ្នាឥឡូវយើងរងចាំវាសិន។ OK ឥឡូវយើងចិត្តបានវាចិត្តពេញហើយចាំមើលយើងចាំវាពេញសិនមើលថាវាមានអ្វីថាយើងនឹងបានទៅដល់ទីណាខ្លះ។ ឥឡូវគឺវាចិត្តពេញហើយឥឡូវយើងចូលហ្គេមឥឡូវយើងហោះមួយទៅថាយើងនឹងទីណាអូនោះតំបន់តកឥឡូវយើងហោះទៅតំបន់តកសិនតើវាអាចមានភូមិអត់អូមានភូមិតានោះមានឡាវ៉ាទៀតឥឡូវយើងហោះទៅមើលសិនថាភូមិកន្លែងហ្នឹងវាមានអីខ្លះឥឡូវយើងចូលមកអូអានេះភូមិធម្មតាយើងឥឡូវយើងចុះមកមើលទៅចុះមានផ្ទះនៅនេះទៀតមើលអ្វីអូនេះខែ2ចុះនេះខែ2តែហៅអូ villager ពីរនាក់ផ្ទះយើងធម្មតាឥឡូវខ្ញុំចំផ្ទះសសឲ្យដូចចម្លែកចុយជាជនចុះអូអាផ្ទះនេះអាផ្ទះគេឲ្យឃើញក្នុងវាលខ្សាច់អត់ច្រឡំទៅទឹកកកចំផ្ទះនេះចំផ្ទះនេះអត់មាននេះអត់មានអាស្អីគេប្រាប់អត់បើចូលក្រោមមកអូពួក villager ពួកអាហ្នឹងដែរត្រូវគ្នាមួយ villager ទេហើយមិនក៏ពួកឥឡូវយើងតនេដៃពេកជួយពួកនេះម្នាក់ជួយ Iron Club នឹងមកហេតនេដៃពេកចឹងណានេះជាការលេងលើកដំបូងរបស់ខ្ញុំនេះចឹងយើងជួយនេះខ្ញុំមកជួយចុច Subscribe និង Like ឲ្យខ្ញុំមួយហងដើម្បីឲ្យខ្ញុំឆាប់ល្បីនេះភាសាពីហ្នឹងឡងអស់ហើយណាតនេះដៃពេកចេះចុចលេងទៅលេងខ្ញុំទំដោនមកថ្មីថ្មីហើយខ្ញុំមកដែរលេងទេហើយខ្ញុំឃើញ YouTuber របស់យើងលេងដល់វ័យអាហ្នឹងចុចអាហ្នឹងយើងចូលមកតាមគេដែរសម្រាប់អានេះគឺអឥឡូវយើងតាក់ចូលមើលខំដីសិនឥឡូវយើងសាកមើលចូលមើលខំដីទាំងអស់គ្នាតើវាមានអីខ្លះចុះនេះទឹកខៀវធម្មតាធម្មតាអត់មានក្រុមអត់មានអីពិសេសណាអូប្រហែលជាក្រុមអត់មានអីពិសេសសម្រាប់ក្រុមនេះអត់មានអីទេនិយាយទៅក្រុមនេះអត់មានអីទេតែពីតាមពីលើវាមានរបស់ល្អអត់បើនេះអត់មានអីទេផ្ទះនេះអត់មានអីទេឥឡូវខៀវនេះក៏អត់មានលាក់អីចម្លែកដែរនេះក៏អត់អីដែរនិយាយទៅគឺមានត្រឹមតែ villager មួយនិងពួក villager មួយអាពីរនេះត្រូវគ្នាតែនៅមួយគ្នាសាហាវឥឡូវយើងគិតថាដូចជាអត់មានអីធំទេឥឡូវយើងជិះឥឡូវយើងហោះដើរមើលសិនគីឡូមានភូមិអីចិត្តហ្នឹងមួយទៀតគីឡូនេះល្អ។ OK សម្រាប់វីដេអូនេះគឺមិញខ្ញុំដើរហោះដើរហោះមើលមួយថ្ងៃឯងខ្ញុំអត់បានថតឲ្យមើលសម្រាប់វីដេអូនេះគឺយើងចប់ត្រឹមប៉ុណ្នេះសិន។ Bye bye.